ប្រតិបត្តិព័ត៌មានកម្ពុជាសម្រាប់ថ្ងៃទី30ខែសីហាឆ្នាំ2024តាមបណ្ដាស្ថានីយ៍ជលសាស្ត្រទន្លេមេគង្គស្ទឹងត្រែងថ្ងៃនេះទឹកមានកម្ពស់7.68 ម៉ែត្រសង់ទីម៉ែត្រខ្ពស់ជាងថ្ងៃម្សិលមិញ21សង់ទីម៉ែត្រទន្លេមេគង្គក្រចេះថ្ងៃនេះទឹកមានកម្ពស់17.20ម៉ែត្រសង់ទីម៉ែត្រខ្ពស់ជាងថ្ងៃម្សិលមិញ34សង់ទីម៉ែត្រទន្លេមេគង្គកំពង់ចាមថ្ងៃនេះទឹកមានកម្ពស់10.40ម៉ែត្រសង់ទីម៉ែត្រខ្ពស់ជាងថ្ងៃម្សិលមិញ20សង់ទីម៉ែត្រទន្លេបាសាក់ចតុមុខថ្ងៃនេះទឹកមានកម្ពស់6.47ម៉ែត្រសង់ទីម៉ែត្រខ្ពស់ជាងថ្ងៃម្សិលមិញ8សង់ទីម៉ែត្រទន្លេមេគង្គអ្នកលឿងថ្ងៃនេះទឹកមានកម្ពស់4.53ម៉ែត្រសង់ទីម៉ែត្រខ្ពស់ជាងថ្ងៃម្សិលមិញ1សង់ទីម៉ែត្រទន្លេបាសាក់កោះខែលថ្ងៃនេះទឹកមានកម្ពស់5.89ម៉ែត្រសង់ទីម៉ែត្រខ្ពស់ជាងថ្ងៃម្សិលមិញ7សង់ទីម៉ែត្រទន្លេសាប្រៃក្តាមថ្ងៃនេះទឹកមានកម្ពស់5.55ម៉ែត្រសង់ទីម៉ែត្រខ្ពស់ជាងថ្ងៃម្សិលមិញ10សង់ទីម៉ែត្របឹងទន្លេសាបកំពង់ហ្លួងថ្ងៃនេះទឹកមានកម្ពស់4.79ម៉ែត្រសង់ទីម៉ែត្រខ្ពស់ជាងថ្ងៃម្សិលមិញ4សង់ទីម៉ែត្រសូមជម្រាបជូនថាស្ថានីយ៍ជលសាស្ត្រទន្លេមេគង្គទន្លេសាបនិងទន្លេបាសាក់ទឹកបាននិងកំពុងឡើងជាបន្តបន្ទាប់ការផ្សាយរបស់ក្រសួងធនធានទឹកនិងឧតុនិយមថ្ងៃទី30ខែសីហាឆ្នាំ2024សូមអរគុណ